ការកែវវង4 5ខែនេះរៀននិយាយបាទនេះបងបងចង់បានអាចឆាតមកបានមកជួយកខមកបានការកែវវងមក5ខែបាទវងងាយវងរៀននិយាយបាទនេះវងងាយ